បាទសូមជម្រាបសួរនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការenroll កូនសិស្សចូលទៅកាន់course នៅក្នុង UPOP បាទអញ្ចឹងដើម្បីធ្វើការenroll កូនសិស្សចូលទៅកាន់course នៅក្នុង UPOP បានគឺយើងធ្វើការបាទ login សិនមកបាទបន្ទាប់មកទៀតគឺយើងមើលនៅកន្លែង course overview ហ្នឹងបាទ course ណាដែលយើងត្រូវenroll កូនសិស្សទៅចូលបាទគឺយើងចុច បាទបន្ទាប់មកទៀតគឺយើងក្លិកមកមើលឆ្វេងដៃខុសណាវីហ្គេសិនបាទចុចទៅលើហ្នឹងទៅហើយចុចទៅលើពាក្យថា participant បាទបាទអញ្ចឹងបន្ទាប់មកទៀតគឺយើងមើលមកខាងស្ដាំដៃគឺមានប៊ូតុងថាដាក់ថាenroll teacher បាទចុចទៅលើប៊ូតុងហ្នឹងបាទអញ្ចឹងរ៉ូជា ຈັ່ງຄືເນາະໃບໂຕບ້ານຈັ່ງຖືມີໃບຈຫນອດຈິດຄົນໃບປະຫຼອງນະຄືຍັງອາດ ຈັ່ງ user ຈໍານວນ 3 ມີນັ້ນກໍຕ້ອງມີ activity ເທດກະສາຍຍັງຕໍາໂດກໍນັ້ນດັ່ງໃບຈຶດມື user 3 ມີນັ້ນຍັງອາດຖືການຈຶດກະໄລ master stress ຄືຄໍບາດຍັງຈຶດກະໄລນັ້ນຕັ້ງບາດອັນຈັ່ງເວຈຶດປຽກ never never ຍັງຖ້າຈຶດໂຕຄືຮອບຈັບປີນະອັດຕ້ອງປາສອບມາຈັ່ງມີນະເກຄາດຍັງມີຮູ້ມີຄອມມັນເດເປັນສົດມືລືການເປັນມົນຫຼາຍຈັ່ງໃດຈຶດເວຮຽບຕາມ ហើយឬក៏យើងហៅថារបៀបនៃការមើលនៅពេលដែលយើងenroll ពួកគាត់ហើយបាទអញ្ចឹងហ្នឹងគាត់និយាយមកមើលដើម្បីconfirm បាទប៉ុណ្្នឹងទេព្រោះមិនទេក៏យើងអាចចំណាំដែរដោយសារមិនអញ្ចឹងយើងមានប្រមាណបាទយើងមានប្រមាណអញ្ចឹងគឺមាន50 4បាទយើង50 4យើងenroll 3ទៅវា50 7អញ្ចឹងយើងអាចមើលកន្លែងហ្នឹងក៏បានដែរអញ្ចឹងរបៀបនៃការenroll កូនសិស្សចូលទៅក្នុង course គឺដូចជាអបបាទនេះមានតែប៉ុណ្្នឹងទេបាទសូមអរគុណច្រើនបាទ